ថៅឆ្វេងអូយបាទអូយបាទទាត់ដូចគ្នាមួយចូលទ្រូងមួយចូលពោះបាទអេរ៉ង់នេះគេនិយាយទៅគេបានបោះពាក្យថានឹងចង់ផ្ដួលធីរ៉ាឲ្យសន្លប់បាទគេដឹងថាខ្លួនគេជប់ super star គុណខ្មែរហើយធឿនធីរ៉ាខ្សែក្បាត់5ណាប្រិមិត្តបាទអាថ្ងៃនេះទៅមើលមើលបាទឆ្វេងរបស់ធីរ៉ាបាទបាទអាប៊ូហ្វាសឺបាទ ហើយអាជប់មាត់ពីរដៃទួនទួនអាយ៉ាអាប៊ូអត់អីកាយពូថៅឆ្វេងអូយរាប់បាត់ហើយអាប៊ូហ្វាសឺអាប៊ូហ្វាសឺឡើងមកអើយ 5 6 ថាហើយថាអូយបាទនេះហក់កាប់មកបថៅហក់កាប់មកបថៅអមៃមិញអូយអាប៊ូអូយមកចង្គង់ទៀតបាទ អនវ៉ាន់បាទទស្សនិកជនសួរខ្ញុំមិនថាធឿនធីរ៉ាពាក់ខ្សែកមាសមិញមាសពិតអត់ខ្ញុំក៏មិនដឹងថាមិនទេបាទខ្ញុំឆ្លើយថាបិទហើយបាទហើយគាត់សួរថាទម្ងន់ប្រហែលខ្ញុំក៏មិនដឹងដែរគាត់ថាប្រហែល1គីឡូឬក៏ប្រហែលខ្ញុំមិនដឹងទេបងដែរមានពាក់មាសពាក់បាទបាទមានក៏មានពាក់ដែរធំពេកតូចផងពាក់ទៅនឹងបាក់កបាទធឿនធីរ៉ាថ្ងៃនេះធ្វើឲ្យអ្នកគ្រប់គ្រងរបស់គេច្រើនមកកាន់សង្វៀនគូបូតា អើចាប់ផ្ដើមអាប៊ូហ្វាស៊ីលជាហៅថាហ្វាស៊ីលហ្វាស៊ីលលើកវ៉េបាទធីរ៉ាទាត់ជើងក្រោមបាទធីរ៉ាទាត់ជើងក្រោមចលោដៃឆ្វេងមួយដៃបាទរបស់អេរ៉ង់សញ្ជាតិអេរ៉ង់អូហូយបាទញាក់ឌឺមួនបាទឯងជំឺបើឌឺសៀងឬក៏ស្បៃឌឺនេះ មិនប្រកាសទេណាអូយបាទលេងមួយជើងមិនដឹងដៃឬមិនខ្ពស់ពេកបើអត់ឃើញបាំងបកគោលបាំងបកគោលអធិស្ឋានដូចយន្ត ដើរចូលទៀតធឿនធីរ៉ាគ្រប់មួយជើងឆ្វេងមួយជើងស្ដាំរបស់ហ្វាស៊ីលអាប៊ូហ្វាស៊ីលបាទអាធឿនធីរ៉ាគុំល្អណាស់បបពិសោធន៍ធឿនធីរ៉ា180ប្រកួតគេហៅថា185បាទចូលរៀងខ្លួនបាទកម្ពស់បង្គោលខៀវដឹងតែកម្ពស់ជាងហើយគុំជាប់ដូចគ្នាលើកជើងលើកជើងបាទចុងក្រោយប៉ះជនជាតិអង់គ្លេសឈ្នះបង្គោលខៀវឥឡូវបើប៉ះជាមួយបង្គោលក្រហមគុណខ្មែរកម្ពុជាអត់មិនទៅវិញ គុំដូចគ្នាអត់ហ៊ានចូលដូចធនបណ្ឌិតទេធនបណ្ឌិតចូលមកអត់ចាំយូរទេបាទគូនេះគីឡូធ្ងន់ក៏មិនហ៊ានបញ្យុះទេណាបាទគីឡូធ្ងន់តែចូលមិនស្រួលដេករបស់គេ កីឡាករ ឬក៏ នេះជួបលំដាប់ គេដេករបស់យើងដើរចូលធឿនទេរ៉ាទាត់ខ្យល់អត់ត្រូវបាទឡៅសេណាតយើងគិតតែខ្ពស់ហើយតែចូលចិត្តតែខ្ពស់បានណាទៀបបាទមិនចឹងហ៎បាទតែចូលចិត្តតែខ្ពស់ឡៅសេណាតធំឃ្លៀលើកជង្គង់លើកដៃ មិនទៀបធម្មតាទេមួយជើងធីរ៉ាទាត់ជើងឆ្វេងគុំជាប់ដូចគ្នាគូនេះឈ្នះគូបតាឧបត្ថម្ភមកលៀនបាទមកលៀនមិនថាក្រហមឬក៏ខៀវទេបងប្អូនខមមិនក្រហមឬក៏ខៀវឈ្នះចាប់ឆ្នោតយកទូរស័ព្ទដៃ smartphone ពីគូបតាបាទប៉ុន្តែកុំភ្លេច share page like page ណា បាទស្រាផង បាទ បាទ page គូបតាសូមបញ្ជាក់មិនតែ share page បាយ័នអត់បានទេ បាទស្រាពេកគូបតាបាទ បាទដើរចូលទៀតគុំជាប់បាទធឿនធីរ៉ាចលោដៃស្ដាំរបស់ ព្រេបាទអឺអឺអេរ៉ង់ក៏ដាប់ដៃដូចគ្នាមួយស្ដាំរបស់សជ័យបាទធីរ៉ាហុំរៀងខ្លួនមួយជើងស្ដាំរបស់បាទហ្វាស៊ីលទាត់ជើងស្ដាំអូបាទមួយមួយវែងមួយជើងស្ដាំធឿនធីរ៉ាអាប៊ូហ្វាស៊ីលមួយជើងឆ្វេងរបស់អេរ៉ង់មួយដៃធីរ៉ាអូយអត់ផុតមួយដៃស្ដាំធីរ៉ាបាទធីរ៉ាក៏មិនទាន់មានព្រៀបអាប៊ូហ្វាស៊ីលក៏មិនទាន់មានព្រៀបដូចគ្នាមួយជើងផុតកញ្ចឹងកអត់ផុតបាទធីរ៉ាថាអត់អីទេបត់ទៅហើយចាប់ទឹកទី1 ចាប់ទឹកទី1ប្រដាគុណខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងអ៊ីរ៉ង់ទឹកទី2 round 2 បាទទឹកទី2 round 2នាំមកជូនដោយគូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតបាទទឹកទី2ហើយធីរ៉ាថ្ងៃនេះប៉ះជាមួយកីឡាករបរទេសកីឡាករអេរ៉ង់នេះច្បងស្រួច1ម៉ែត្រជិត90បាទហើយកីឡាករអេរ៉ង់នេះគឺជួបលំដាប់ថៃច្រើនបាទមានឈ្នះមានចាញ់តែចុងក្រោយផ្ដួលអង់គ្លេសស្លាប់ទឹកមួយអូយតែប្រយ័ត្នណាធីរ៉ាកាប់រតកទេបាទអូយ បាទទាត់ដូចគ្នាមួយចូលទ្រូងមួយចូលពោះបាទអេរ៉ង់នេះគេនិយាយទៅគេបានបោះពាក្យថានឹងចង់ផ្ដួលធីរ៉ាឲ្យសន្លប់បាទគេដឹងថាខ្លួនគេជប់ super star គុណខ្មែរហើយធឿនធីរ៉ាខ្សែក្បាត់5ណាប្រិមិត្តបាទអាថ្ងៃនេះទៅមើលមើលបាទឆ្វេងរបស់ធីរ៉ាបាទបាទអាប៊ូហ្វាសឺបាទហើយអាជប់មាត់ពីរដៃទួនទួនអាយ៉ាអាប៊ូអត់អីកាយពូថៅឆ្វេងអូយរាប់បាត់ហើយអាប៊ូហ្វាសឺអាប៊ូហ្វាសឺឡើងមកអើយ 5 6 ថាហើយថាអូយបាទនេះហក់កាប់មកបថៅ ហក់កាប់មកបថៅអមៃមិញអូយអាប៊ូអូយមកចង្គង់ទៀតបាទធីរ៉ាអាប៊ូហ្វាសែលចង់លេះឡាឲ្យទឹកមួយបាទទឹកពីរអធិស្ឋានកែងឆ្វេងទាត់ស្ដាំយ៉ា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 អូយអាប៊ូហ្វាសែលខ្ទប់បាទអូយអាអត់ស្គាល់បាទថ្ងៃកាចដល់ទាត់ឆ្វេងរបស់ធីរ៉ាតែប្រយ័ត្នណាគេទាត់រតកដែរទេធីរ៉ាទាត់ជើងក្រោយរបស់អាប៊ូកលាកររងទាត់ឆ្វេងរបស់ធីរ៉ាទាត់ឆ្វេងចូលឆ្វេងទាត់ស្ដាំម៉ាត់ស្ដាំរបស់ធីរ៉ាម៉ាត់បាទម៉ាត់ឯស្ដាំមកកែអាប៊ូមិនចេញបាទចេញទៅជាប់គុំរបស់ធីរ៉ាអញ្ញាកដាលឲ្យស៊ីណាតចាប់បបែកបន្តការប្រកួតទាត់ជើងក្រោមស្ដាំម្ដាយពីរដៃទាត់ទៀតអូយរបស់អាប៊ូបាទស្រាវសាច់ណាស់ប្រិមិត្តម៉ាត់ស្ដាំអើយម៉ាត់ដៃចូលគុំតគៀមត្រឡប់បាត់ហើយម៉ាត់ដៃនេះណែនណាស់ណែនណាស់ម៉ាត់ដៃនេះអូយម៉ាត់ដៃបេះតគៀមបាទម៉ាត់ដៃនេះដួលផ្កាប់មុខប្រិមិត្តអូយបាទធ្ងន់ហើយម៉ាត់ដៃនេះណែនបាទគុំតគៀមបាទអូយបាទលោកគ្រូពេទ្យឡើងទៅនេះរូបភាពយឺតៗផ្លាត់ម៉ាត់ដៃស្ដាំមកអូយដួលផ្កាប់មុខបាទក្ដៀងហឺស្លាប់អត់ដឹងខ្លួនទេប្រិមិត្តអូយស្ដាយណាស់បាទនេះផ្លាត់ចូលគុំស្គៀមមកអូយបាទល្អឲ្យកល្អម្លេះបថៅដៃពិឃាតយើងនេះអ៊ុំស្អាតណាស់ប្រិមិត្តអើយបាទអេរ៉ង់ដេកស្អាតបាទដេកអត់ងើបទេឥឡូវនេះអេរូបភាពប្លង់ល្អល្អមែនទែន បាទភាសាជាថ្មីក៏សូមអនុញ្ញាតក្រុមអញ្ជើញលោកណត្តវត្តលើតស៊ីរ៉ាគៀតអគ្គនាយកក្រុមហ៊ុនគូបូតាកម្ពុជាផ្ដល់កិត្តិយសឡើងសង្វៀនដើម្បីប្រគល់ថវិកាជូន បង្គោលក្រហមកីឡាករធឿនធីរ៉ាដែលបានទទួលជ័យជំនះទៅលើកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវអាប៊ូលហ្វាសែល។